ดร.ธีราចាសជំរាបសួរនឹងសូមស្វាគមន៍មកកាន់កិច្ចសភាកូរ៉េធីរ៉ា Beauty Show ចាសគឺនៅក្នុងវេទី3របស់កម្មវិធីកំសាន្តពិភពរីករាយបន្ទាប់ពីបងប្អូនបានជួបជាមួយនឹងពិធីករពិធីការនីទាំង4រូបរួចមកឥឡូវនេះមកជួបជាមួយនឹងពិធីការនី2រូបវិញម្ដងចាសគឺនាងខ្ញុំហើយនឹងអតីចាសជំរាបសួរប្រិមត្តទូរទស្សនិកជនអាឡេងអ្នកគ្រូប៉ែតាំងលីចាសអ្នកគ្រូប៉ែតាំងលីគឺបងប្អូនអាចតាមដានសារព័ត៌មានភាគរឿងកូនប្រុសក្រោមពលិបច័ន្ទពេជ្របរមីបានចាសនេះអ្នកគ្រូឡើងទៅឃើញតាំងលីហើយព្រោះតាំងលីផត់មកហើយផត់ចាសចាសផត់ផតវាក់តាំងលីហើយផតវាក់តាំងលីហើយចាអរគុណច្រើនមែនតែនសម្រាប់ការគ្រប់គ្រងហើយយើងជួបមកកម្មវិធីកិច្ចសភាកូរ៉េធីរ៉ា YouTube Show វិញម្ដងដែលឃើញថានៅក្នុងវគ្គនេះយើងតែងតែជួបជាមួយនឹងវត្តមានរបស់លោកស្រីនាយិកាអញ្ចឹងកុំឲ្យរងចាំយូរចាជួបតែម្ដងជួបជាមួយសួស្ដីសុខសប្បាយសុខសប្បាយ요즘에는여름방학이나이런뭐계절때여행가시는분들굉장히많이계시는데특히한국으로여행가시는분들많이계시잖아요한국에여행가셨다가이제병원성형외과가셔서체크받으시는분들도가끔계십니다가셔서뭐지방관리라든지아니면얼굴리프팅그런관련된그런상담을받으신후에저희티아라에오신다음에티아라가훨씬편하다고왜냐하면말도언어도편하고가격도저렴하고그냥갔다왔다는비용도안들고저희티아라에오셔서케어를꾸준하게받는게제일좋다고이렇게말씀하시는분들이많이늘어나고계십니다ក៏ថាចំពោះម៉ាយ៉ានឹងគឺបងប្អូនខ្លះគាត់មានពេលតនេពីការងារឬក៏បងប្អូនខ្លះគាត់ដូចថាកូនគាត់ដូចថាបានសម្រាប់ពីការសិក្សាអីផ្សេងៗគឺគាត់ដើរលេងនៅក្នុងស្រុកអ្នកខ្លះទៅក្រៅស្រុកចាំពេលដែលគាត់ទៅដើរលេងនៅក្រៅប្រទេសគឺគាត់អ្នកខ្លះទៅគាត់ទៅ check up សុខភាពឬក៏ធ្វើការថែទាំសម្ផស្សនៅផ្លែនៅប្រទេសក្រៅផងដែរពេលដែលគាត់អញ្ជើញទៅទៅគឺពេលខ្លះតេតងនឹងការសន្ទនាជាភាសាឬក៏មួយវិញទៀតតេតងនឹងស្វីពេលដែលគាត់ទៅហើយពេលគាត់អញ្ជើញមកវិញគាត់ថាមកធីរ៉ាស្រួលជាងចាំថាលោកស្រីយល់ពីតម្រូវការអតិជនខ្លាំងហើយណាមួយគឺតកតងនឹងសេវាកម្មនិងការចំណាយគឺនៅបើសិនជាគាត់អញ្ជើញមកធីរ៉ាចេញនឹងពេលវេលាហើយនឹងថាវិការបើសិនជាគាត់ទៅដល់សកាប្រទេសពេលខ្លះអត់សូវកក់ក្ដៅឬក៏អត់សូវថាគាត់ចង់បានអ្វីអត់ដូចអ្វីដែលគាត់ចង់បានអញ្ចឹងក៏ពេលខ្លះមានចំណុចខ្លះដែលគាត់ខ្វះខាតដែរអញ្ចឹងពេលដែលគាត់អញ្ជើញមកជួបលោកស្រីអត់ថាមកជួបលោកស្រីទៅមានអររៀងសុខចិត្តហើយគាត់រៀងកក់ក្ដៅហើយបានធ្វើសកម្មកម្មតម្លៃមួយដែរពិសេសហើយថាស្រួលមែនតែនចានិយាយចាំតើបើយើងទៅក្រៅប្រទេសពិបាកភាសាផងពិបាកនៅក្នុងការចំណាយនៅលើការស្នាក់នៅធ្វើដំណើរជាយន្តហោះជាអីយើងអស់ច្រើនណាប៉ុន្តែទៅដល់ការទទួលនៅសេវាកម្មអត់សូវមានទឹកកក់ក្ដៅដូចសារអីពេលខ្លះទៅយើងនិយាយអត់សូវយល់គ្នាឬក៏អីចឹងទៅប៉ុន្តែបើថាជួបលោកស្រីវិញនិយាយចាំស្្វាច់បើតែលោកស្រីគាត់គឺជាជនជាតិកូរ៉េក៏ពិតមែនប៉ុន្តែលោកស្រីព្យាយាមមែនតែននៅក្នុងការរៀនភាសាខ្មែរឥឡូវនេះបើនិយាយមែនតែនទៅនិយាយភាសាខ្មែរបានច្រើនមែនតែនតែម្ដងចាអញ្ចឹងគេថាគឺជាការផ្ដោតភាពកក់ក្ដៅជូនដល់អតិថិជនដែលគាត់អញ្ជើញមកចានិយាយទៅបងប្អូនមកធីរ៉ាស្រួលហ្មងចាជិតផ្ទះចាគឺជិតផ្ទះយើងបាច់ហោះទៅឆ្ងាយបាច់ជិះទៅឆ្ងាយចាពេលថាបងប្អូនទៅឆ្ងាយយើងទៅទៅធ្វើឲ្យអត់ត្រូវទៅមកទៅមកអញ្ចឹងតែបើនៅធីរ៉ាគឺបងប្អូនចាទទួលបានជាមួយនឹងទំនុកចិត្តពិសេសគឺលោកស្រីគាត់ច្បាស់លាស់ជាមួយនឹងខាងផ្នែកចាការផ្ដោតជូនជាមួយនឹងសម្រស់នឹងយូរឆ្នាំមកហើយចាបងប្អូនអាចមើលទៅលើរូបសម្ផស្សរបស់លោកស្រីបានគឺនៅតែរក្សាខ្លួនឯងគឺនៅក្មេងស្អាតអរគុណចាអរគុណចឹងលោកស្រីថ្ងៃនេះចាអញ្ចឹងមានកម្លាំងចិត្តហើយអញ្ចឹងឆ្លើយសំណួរចាអញ្ចឹងសំណួរគឺតាក់ទងជាមួយមូលហេតុដែលធ្វើឲ្យយើងកើតនៅការខ្លាញ់ដំដុំសេរឡាយបងប្អូនអរគុណប្រកាសជាចង់ដឹងហើយអញ្ចឹងចង់សួរសំណួរដំបូងនេះតាខ្លាញ់ដំដុំសេរឡាយនេះសំដៅទៅលើអ្វីដែរនេះសេលូឡៃតណាមមានសុបនីណាដូពេមលជីបាំងឌីង지방등의물질들이특정부위에뭉쳐있는상태로셀룰라이트라고생각하시면됩니다주로여자들의엉덩이라든지허벅지라든지아니면배라든지뭐무릎에도있으신분들많이계시고가끔팔에도있으신분들이많이계시는데주로수분이나노폐물지방등이몸밖으로배출이되지못해서이렇게셀룰라이트로동동생기는경우가좀많이있으니까이런분들은특히관리를빨리시작하시는게좋습니다하체가잘붓거나하루종일앉아서일하시는분들이러신분들같은경우셀룰라이트가생기는경우가많이있는데요저희티아라에는셀룰라이트관리할수있는케어들이많이준비되어있습니다특히매진라인으로부드럽게셀룰라이트를좀풀어주시는게좋습니다គាត់ថាចំពោះសេរ៉ូឡាយគឺសម្រាប់ទៅលើជាតិខ្លាញ់ដុំដុំដែលមាននៅក្នុងរាងកាយរបស់យើងហើយចំពោះខ្លាញ់ហ្នឹងគឺកើតឡើងដោយសារតែជាតិសំណើមឬក៏ជាតិពុលជាតិកខ្វក់នៅក្នុងរាងកាយរបស់យើងហើយនឹងជាតិខ្លាញ់ហ្នឹងគឺវាប្រមូលផ្ដុំគ្នា
chăng đ ពេល វា ប្រមូល ដឹង គ្នា ហើយ វា អត់ បាន ចាញ់ ពី រាង កាយ របស់ យើង គឺ ធ្វើ ឲ្យ វា នៅ ក្នុង រាង កាយ របស់ យើង ទៅ ធ្វើ ឲ្យ ទី តាំង ដែល មាន ជាតិ ខ្លាញ់ ក្លូរ៉ៃដ នឹង គឺ មើល ទៅ ឃើញ ដុំ ដុំ អត់ សូវ មាន ភាព ស្អាត នោះ ទេ ហើយ ជា ពិសេស គឺ បង ប្អូន នារី គឺ គាត់ ជួប បញ្ហា នឹង ច្រើន ដូច ជា ទី តាំង នៅ ដើម ដៃ ឬ ក៏ ក្បាល ពោះ ឬ ក៏ ផ្លូវ ឬ ក៏ ក្បាល ជង្គង់ ឬ ក៏ ទី តាំង ដូច ជា ខ្នង ឬ ក៏ កភួន ជើង អី ផ្សេង ផ្សេង ចា គឺ គាត់ ជួប បញ្ហា នឹង ច្រើន ផង ដែរ អញ្ចឹង ពេល ដែល អា ជាតិ សំណើម ជាតិ ពោះ ឬ ក៏ ជាតិ ខ្លាញ់ នឹង វា អត់ ចាញ់ ទៅ វា នៅ តែ មាន ការ កល កាត់ ឡើង នៅ ក្នុង រាង កាយ របស់ គាត់ អញ្ចឹង ធ្វើ ឲ្យ រាង កាយ របស់ គាត់ មើល ទៅ ពេល ដែល ពាក់ អាវ ដល់ វា អត់ សើ អី ពេល ដែល ពាក់ អាវ ខ្លី ខ្លះ គឺ ឃើញ អត់ សើ ស្អាត តែ ម្ដង ចា ហើយ បងខ្ញុំមានមួយតួខ្លួនហ្មងបងចាហើយចំពោះអ្នកដែលគាត់មានបញ្ហាទាំងអស់ហ្នឹងពេលខ្លះតាកតុងនឹងទម្លាប់ប្រចាំថ្ងៃដែរដូចបងប្អូនខ្លះគាត់ធ្វើការងារអង្គុយរហូតអញ្ចឹងគឺគាត់អត់សូវបានធ្វើចលនាអញ្ចឹងគឺធ្វើឲ្យឈាមគាត់រត់បានស្រួលអញ្ចឹងគាត់ឧស្សាហ៍ហើមនៅក្នុងតួចង្កេះចុះក្រោមអញ្ចឹងគឺគាត់ធ្វើឲ្យខ្លាញ់អាដុំដុំហ្នឹងវាមានការកើនឡើងអញ្ចឹងបើសិនជាបងប្អូនឯគាត់ចង់កម្ចាត់អាជាតិខ្លាញ់ចូលរ៉ៃចេញគឺនៅក្នុងជាតិដូចធារាមានជាសេវាកម្មដែលមានឈ្មោះថា Magic Line ហើយចំពោះសេវាកម្មហ្នឹងយើងមានខ្លាញ់ដុំដុំខ្លាញ់ណាពេលដែលយើងធ្វើការម៉ាស្សាទៅគឺវាជួយបដិជាតិពុលហើយអាខ្លាញ់ដុំដុំហ្នឹងវាមានការកាត់បន្ថយម្ដងតិចម្ដងតិចអញ្ចឹងធ្វើឲ្យទីតាំងដែលគាត់មានបញ្ហាហ្នឹងគឺអាចផ្សារឡើងម្ដងតិចបានច្រើនទេចាអញ្ចឹងពេលដែលយើងធ្វើសេវាកម្មហ្នឹងទៅខ្លាញ់ដុំដុំហ្នឹងវាអាចរលាយមកចាចាអញ្ចឹងបងប្អូនរបស់យើងមិនថាតែបរិសុទ្ធនិងស្ត្រីពិតច្រើនគឺមានតែទាំងអស់គ្នានឹងសម្រាប់ខ្លាញ់ cellulite ចាអញ្ចឹងបងប្អូនច្បាស់ជាចង់ដឹងថាមូលហេតុអីទៅបណ្ដាលកើតនៅមានខ្លាញ់ cellulite នេះចាណែយោសងទៅរេហូរម៉ូនីធីបចំហូរម៉ូនីអេស្ត្រូហ្គេនហូរម៉ូនី피부와머리결을좀부드럽게만들어주면서여자의몸매들을아름답게만들어줄수가있습니다하지만과도한에스트로겐으로인해서몸안의세포가증가하게되면콜라겐과수분의방해가되기때문에특정부위에셀룰라이트가생길수가있기때문에에스트로겐이너무증가하는걸좀예방하시는게좋은데요평상시몸안의지방세포가증가하지않게저희 TR에서 권해드린지식케어로관리를하신다면셀룰라이트제거와함께몸안이좀상쾌해지는걸느낄수가있습니다그다좀보아좀좀보아모스트라이대면추모타에스트로겐은그지អរម៉ូនមួយដែលជួយទាំងស្បែកហើយទាំងសៃសក់ប៉ុន្តែចំពោះបញ្ហាអរម៉ូនស្ត្រីដែលមានឈ្មោះតៃអេស្ត្រូខេននឹងគឺវាមានដូចថាការកាន់ឡើងខ្ពស់ហួសពីពេលធម្មតាគឺវាអាចបណ្ដាលឲ្យកោសិកាខ្លាញ់នៅក្នុងរាងកាយរបស់យើងនឹងវាមានការកាន់ឡើងហើយវាអាចរាំងស្ទះកុំឲ្យសារធាតុកូឡាជែននឹងមានការកាន់ឡើងនៅស្បែកអញ្ចឹងធ្វើឲ្យស្បែករបស់យើងនឹងគឺអត់សូវមានភាពស្អាតនោះទេក៏ពិតអរម៉ូននឹងគឺវាជួយឲ្យស្បែកស្អាតប៉ុន្តែពេលដែលវាលើសធ្វើឲ្យប៉ះពាល់វិញចាអញ្ចឹងគឺបងប្អូនដែលគាត់ថាមានតង្កោសិកាខ្លាញ់វាមានការកើនឡើងហើយធ្វើឲ្យគាត់សាហើមនៅក្នុងតួរាងកាយរបស់គាត់នៅផ្នែកណាមួយផងដែរអញ្ចឹងគឺពេលដែលហើមទៅគឺអាសេរ៉ូរ៉ៃនឹងវាមានការកើនឡើងកាន់តែច្រើនចាអញ្ចឹងគឺចំពោះបងប្អូនដែលគាត់ចង់ធ្វើការថែទាំកុំឲ្យមានឧស្សាហ៍មានជាតិខ្លាញ់នៅក្នុងរាងកាយគាត់កើនឡើងហើយនឹងអត់ឲ្យខ្លួនរាងកាយរបស់គាត់នឹងឡើងហើមនៅក្នុងរាងកាយគាត់អាចធ្វើជាសេវាកម្មដែលមានឈ្មោះថា GCK ហើយចំពោះសេវាកម្មហ្នឹងពេលដែលយើងធ្វើហើយវាជួយដុតជាតិខ្លាញ់ដែលអត់ចាំបាច់នៅក្នុងរាងកាយរបស់យើងអញ្ចឹងធ្វើឲ្យរាងកាយរបស់យើងនឹងសុខភាពល្អហើយការពារកុំឲ្យខ្លាញ់សូរ៉ៃនឹងកើតឡើងផងដែរអញ្ចឹងគឺបងប្អូនដែលគាត់មានពេលគួរតែធ្វើការថែទាំម្ដងតិចម្ដងតិចគឺជាការល្អផងដែរចាចាស្ដាប់មើលទៅទៅចាសេវាកម្មចា GCK ចាហើយចំណាយពេលប្រហែលជា15នាទីអីហើយចុងចាអត់ទេអត់ចង់ឲ្យ15ចង់ឲ្យច្រើនមកធ្វើសេវាកម្មដល់ហើយស្រួលបើ15យើងធ្វើបានស្អាតហើយយើងធ្វើវាឲ្យច្រើនទៅចាយើងយក1ម៉ោងអីទៅចាចាយើងកាត់ស្អាតស្រឡាយហ្នឹងហ្មងធ្វើស្អាតលឿនអញ្ចឹងបានទេអូបានបានតើអស់សរ៉ាយគឺមិនត្រឹមតែ GCK បងអាចមានសេវាកម្មអីផ្សេងបើមិនបងធ្វើរយៈពេល1ម៉ោងចាលោកស្រីក៏ដូរសេវាកម្មរបស់យើងតលន់សេវាកម្មដដែលៗអញ្ចឹងឲ្យយើងផ្លែកចាចាពីព្រោះអីពេលខ្លះទៅពេលដែលយើងធ្វើឲ្យខ្លាញ់របស់យើងដុំដុំនឹងរលាយអញ្ចឹងទៅលោកស្រីក៏ត្រូវតែមានអីការហាត់តឹងណែនអីផ្សេងទៀតដែរចាចាមួយវិញទៀតចំពោះបងប្អូនដែលគាត់មានបញ្ហា stress ក៏អាចបណ្ដាលឲ្យកើតខ្លាញ់ដុំដុំ cellulite នឹងដែរទៅទេចា៎ Yeah, stress នឹង우리몸에많은영향을미치지만특히식욕호르몬인그렐린호르몬이증가하기때문에뭔가계속먹고싶은마음이들고살이찌게하기때문에스트레스로인해서지방이증가해서셀룰라이트가생기는경우가좀많이있습니다체지방량이많아지게되면지방층의혈액순환이원활하지않기때문에노폐물과함께독소까지생길수가있으니까평상시때스트레스를받으시는거는좀자제하시는게좋은데요그렇다고일을하면서스트레스를안받을수가없으니까이렇게스트레스를많이받아서살이찌시거나아니면셀룰라이트가많이느리셨다이런경우에는식단관리와함께저희 TR에서 권해드린 미쿨로관리하시기바랍니다
ថាចំពោះបងប្អូនដែលគាត់មានបញ្ហា stress គឺ stress គឺជាមូលហេតុមួយដែលធ្វើឲ្យមានខ្លាញ់អាស្រ័យនឹងកើតឡើងដោយសារពេលដែលយើង stress កាន់តែច្រើនគឺធ្វើឲ្យអាជាតិអរម៉ូននឹងគឺឈ្មោះនឹងចាឲ្យវាអរម៉ូននឹងគឺវាអាចជួយឲ្យនៅក្នុងរាងកាយរបស់យើងនឹងឃើញជាតែ របស់คลีนิกคลีนุផ្សេងផ្សេងអីចឹងចាទោះបីតែយើងចែកក៏ដោយប៉ុន្តែធ្វើឲ្យយើងកាន់តែឃ្លៀនចាអញ្ចឹងបានអ្នកខ្លះពេលដែល stress គឺចូលចិត្តញ៉ាំអីដែរសារតែអរម៉ូននឹងវាជំរុញឲ្យអារម្មណ៍យើងនឹងគឺឃ្លៀនញ៉ាំរបស់នេះរបស់នោះផ្សេងផ្សេងផងដែរពេលដែលយើងញ៉ាំច្រើនទៅគឺធ្វើឲ្យក្លូយើងកាន់តែឡើងហាខ្លាញ់កាន់តែកើនឡើងគឺសេរ៉ូរ៉ៃនឹងគឺវាឡើងទៅតាមនឹងដែរចាហើយនឹងមួយវិញទៀតពេលដែលជា
្លាញ់វាចេះតែកាន់ឡើងបន្ថែមទៀតចា៎អញ្ចឹងគឺចំពោះបងប្អូនដែលគាត់រីថាធ្វើការប្រចាំថ្ងៃពេលខ្លះយើងមិនអាចជៀសវាងទេបញ្ហា stress ពេលដែលយើងធ្វើការមានអាចរលូនទាំងអស់ហើយវាអាចមានឧបសគ្គអីផ្សេងផ្សេងអញ្ចឹងគឺអ្នកដែលគាត់មានបញ្ហា stress គឺព្យាយាមថែទាំសុខភាពតាកតងនឹងរបបអាហារគឺគ្រប់គ្រងឲ្យបានល្អហើយនឹងអាចទទួលធ្វើការថែទាំនៅក្នុងមជ្ឈមណ្ឌលធារាបន្ថែមទៀតក៏ជួយជាចំណែកមួយបានចាស់ផងដែរអញ្ចឹងអ្នកដែលគាត់មានបញ្ហាលើសចិត្តខ្លាំងឬក៏សេរ៉ៃនៅទីតាំងណាមួយដែលគាត់អត់ពេញចិត្តគឺអាចធ្វើជាសេវាកម្មដែលមានឈ្មោះថា Micole Care ហើយចំពោះសេវាកម្មហ្នឹងគឺវាអាចជួយដកខ្លាំងបានចាស់ហើយជួយឲ្យរាងយើងមានភាពស្រស់ស្អាតហើយពេលដែលយើងស្រកក៏ស្បែកយើងតឹងបានល្អផងដែរចាចាកັບប៉ាត់បងប្អូនរបស់យើងដែលគាត់មានបញ្ហា stress ក៏អាចអញ្ជើញមកចាប់ទូរស័ព្ទរកសាសម្រាប់ធីរ៉ាបានដែរពីព្រោះថាត្រឡប់ទៅវិញអាចកាត់បន្ថយ stress បានច្រើនចាពួកមកធីរ៉ាដូចជាព្យាបាលគេហៅថាអារម្មណ៍របស់យើងដែរចាមិនត្រឹមតែព្យាបាលស្បែករបស់យើងទេពួកនៅពេលដែលយើងមកយើងចាថែស្បែកបានស្អាតហើយដល់ពេលយើងមើលកញ្ចក់ទៅឃើញស្អាតយើងមានរហជាហ្មងចាបាត់ stress ហើយ stress ម្ដងអរគុណបងប្អូនដែលកំពុងតែតាមដានទេសនាចាពីយើងនឹងមានជាមួយនឹងសំណួរនៅវគ្គក្រោយចាប់ពេលនេះសូមការញ៉ាត់សម្រាប់បន្តិចសិនចាអរគុណចានបានមកជួបគ្នាសាកិច្ចថ្មីក្នុងកិច្ចសម្ភារខូរៀធីរ៉ាបយូធីសូដែលកាលពីវគ្គមុនយើងបានមានសំណួរតទៅទៅនឹងមូលហេតុអីដែលកើតឡើងនៅខ្លាញ់ដុំដុំដែលហៅថា cellular នេះមិនចឹងនៅក្នុងវគ្គនេះយើងចង់ដឹងថាតើវិធីសាស្ត្រអីនៅក្នុងការការពារដើម្បីកុំឲ្យមានខ្លាញ់នេះកើតឡើងចាណែថាយោធ្យោស៊ីតេបានណារ៉ាដាកាស៊ីមសារី고구마등만이렇게드시면서심한저칼로리다이어트를할경우체중을분명히줄수는있지만은영양이골고루몸안에들어있지않기때문에셀룰라이트가생길수가있습니다물을자주나누어마시는것도좋고건강한식단을좀준비하시는게가장좋은데요영양이몸안에골고루좀퍼질수있게관리를하시는게좋습니다대표적으로저칼리다이어트로몸안에영양을줄수있는것들로오이라든지피망토마토수박등을권하고있는데요특히단백질이부족하게되면몸안에셀룰라이트가생길수가있으니까평상시때두부라든지아몬드꾸준하게드시는거좋고요또계란도꾸준하게드시는것도좋습니다저희 TR 에서는여러가지다이어트로인해서몸안에셀룰라이트가생기거나문제가생기는경우에 NS 케어로관리하고있습니다그다음좀보다ពេលដែលយើងធ្វើការសម្រាប់កឡូគឺអាហារដែលភិកចិនដែលបងប្អូនដែរណែនាំពេញនិយមឲ្យញ៉ាំគឺដូចជាផ្លែចេកឬក៏សាច់ទ្រូងមាន់ឬក៏ត្រឡូងជ្វាម្ហូបទាំងអស់ហ្នឹងវាអាចជួយយើងធ្វើការសម្រាប់កឡូបានផងដែរប៉ុន្តែពេលខ្លះបើសិនជាយើងអត់ស្អើញ៉ាំអាហារណាដែលអត់ស្អើមានជាតិកាឡូរីខ្លាំងឬថាវាមានទាបបំផុតពេកក៏វាអាចធ្វើឲ្យនៅក្នុងរាងកាយរបស់យើងហ្នឹងគឺសារធាតុចិញ្ចឹមវាអត់មានថាគ្រប់គ្រាន់ទេវាអត់មានតុល្យភាពដល់ពេលវាអត់មានតុល្យភាពធ្វើឲ្យទោះបីតែយើងស្រកកឡូក៏អាចជាតិខ្លាញ់សេរ៉ូរ៉ាយរបស់យើងទុយទៅវិញនោះវាអាចមានការកើនឡើងដែរក្នុងផ្នែកណាមួយនៅក្នុងដងខ្លួនឬក៏រាងកាយរបស់គាត់អញ្ចឹងគឺចំពោះអ្នកដែលគាត់ធ្វើការស្រកកឡូគឺគាត់គួរឧស្សាហ៍ញ៉ាំទឹកម្ដងតិចម្ដងតិចចាជាការល្អហើយនឹងព្យាយាមរៀបចំរបបអាហារដើម្បីជួយជំនួយសុខភាពហើយចំពោះអាហារគឺយើងអាចជ្រើសរើសជាញ៉ាំដូចជាតសក់ឬក៏ប៉េងប៉ោះឬក៏ផ្លែអាឡឹកហើយនឹងស្អីបងខ្ទឹមខ្ទឹមបារាំងមែនទេអត់ទេម្ទេសផ្លោចាចង់អសរចេះតែក្រោយឆ្ងាយពីចេះអសរចេះអរំបន្លែបងចេះចិត្តតែញ៉ាំសាច់ហ្នឹងអត់ទៅសាច់ឆ្ងាញ់ចាសឆ្ងាញ់បងតែចាចំពោះអាហារទាំងអស់ហ្នឹងគឺវាអាចជួយកាត់បន្ថយអាជាតិខ្លាញ់សេរ៉ូរ៉ៃនៅក្នុងរាងកាយបានច្រើនចាហើយនឹងបើសិនជាបងប្អូនដែលគាត់ធ្វើការសម្រកកឡូគឺគាត់គួរតែព្យាយាមញ៉ាំដូចជា
អាហារណាដែលមានជាតិប្រូតេអ៊ីនដូចជាពងមាន់ឬក៏តៅហ៊ូឬក៏ក្របអាម៉ុនអីគឺវាអាចជួយរាងកាយគាត់បានច្រើនមែនទែនចាគាត់អាចរៀបចំជារបបអាហារទាំងអស់នឹងឲ្យបានត្រឹមត្រូវទៅពេលដែលយើងស្រកកាឡូក៏គាត់អត់មានបញ្ហាឡើងខ្លាញ់ស្រូវរ៉ាយហើយសុខភាពគាត់ល្អជាមួយគ្នាផងដែរហើយបើសិនជាបងប្អូនឯគាត់ចង់ធ្វើការថែទាំដើម្បីកុំឲ្យខ្លាញ់ឬស្រូវរ៉ាយនៅកាត់នៅក្នុងរាងកាយរបស់គាត់គឺអាចអញ្ជើញមកក្នុងជំនួយធារាបន្ថែមទៀតក៏បានដែរហើយចំពោះសេវាកម្មនៅក្នុងជំនួយធារាមានឈ្មោះថា NSK អាចារ្យជាសេវាកម្មមួយដែលពេញនិយមសម្រាប់បងប្អូនឯគាត់ធ្វើការសម្រកកលោគឺជួយបានច្រើនមែនទែនចាអរគុណចាមកផ្នែកនៃចាការបញ្ហាសម្រស់របស់បងប្អូនអ្នកនេះក៏ដូចជាចាបងប្អូនឯគាត់ចង់ស្អាតចាមិនអោយឃើញសំបីតែបន្តិចនៃចាខ្លាញ់សិលរាយនឹងចាអញ្ចឹងតើមានអ្វីដែលជាការយល់ខុសចាផ្សេងទៀតដែរឬទេដែលបងប្អូនគាត់តែងតែយល់ច្រឡំជាមួយនឹងបញ្ហាខ្លាញ់ដុំដុំសិលរាយនឹងចាដែលសិលរាយទាំងទេពបង사람들이 알기에는 뚱뚱하고 젊은 사람한테만 생긴다고 생각할 수 있는데요 마른 사람에게도 셀룰라이트는 생길 수가 있습니다 첫 번째 이유는 몸 안에 혈액순환이 잘 되지 않는 게 가장큰 원인이고요 나이가 들수록 혈액순환도 떨어지면서 호르몬의 변화로 인해서 셀룰라이트가 생기는 경우가 많이 있는데요 가끔은 뚱뚱하시고 젊으신 분인데도 셀룰라이트가 없으신 분들이 많이 계신데 이런 분들은 유전적으로 엄마 아빠나 아니면 할머니나 이렇게 셀룰라이트가 없으신 분들 같은 경우에 살이 쪄도 셀룰라이트가 생기지 않은 경우가 많이 있습니다 평상시 때 본인의 뭐 실수로 인해서 뭐 갑자기 살이 많이 찌거나 이런 경우로 인해서살이찌셔서셀룰라이트가많이늘어났다이런경우에저희태아에서권해드린윤곽으로관리하시기바랍니다ក៏ថាចំពោះសេលូឡាយនឹងគឺចំពោះបងប្អូនមួយចំនួនធំតែគិតថាអ្នកដែលមានខ្លាញ់ដុំដុំឬក៏សេលូឡាយនឹងគឺភាគច្រើនគឺសម្រាប់តែអ្នកធាត់ទេមិនមានចាប៉ុន្តែការយល់បែបនេះក៏ខុសដែរដោយសារចំពោះសេលូឡាយនឹងគឺអត់គិតថាអ្នកធាត់ឬក៏អ្នកស្គមក៏មានបញ្ហានឹងផងដែរពេលដែលនៅពេលខ្លះវាមិនអាចមាននៅត្រង់ពេញដងខ្លួនគាត់ក៏ពិតមែនប៉ុន្តែវាអាចមានទីតាំងណាមួយនៅលើដងខ្លួនរបស់គាត់ផងដែរហើយនឹងមួយវិញទៀតចំពោះមូលហេតុចម្បងដែលធ្វើឲ្យមានខ្លាញ់សេលូឡាយនឹងគឺដោយសារតាចរន្តឈាមយើងដកអត់ស្អើបានល្អអញ្ចឹងវាអាចធ្វើឲ្យកកចិត្តពូឬក៏ស្ទះអញ្ចឹងធ្វើឲ្យអាសេលូឡាយនឹងវាមានការកើនឡើងនៅក្នុងរាងកាយរបស់គាត់ហើយអ្នកដែលគាត់ចង់ធ្វើដូចថាចង់ធ្វើការថែទាំកុំឲ្យមានជាតិខ្លាញ់នឹងគឺគួរតែដូចលោកសៃគាត់បានណែនាំពីចម្លើយពីមុនចាយើងអាចធ្វើការអនុវត្តបន្ថែមទៀតជាការល្អហើយបងប្អូនខ្លះគាត់ថាអ្នកខ្លះធាត់អត់មានខ្លាញ់សេលូឡាយណាបងព្រោះសារអីដំណោពូជអ្នកខ្លះពេលឡើងគីឡូយើងងាកទៅគាត់សបោសាច់មែនប៉ុន្តែគឺស្បែកគាត់គឺឃើញរាងម៉ត់អត់មានអាខ្លាញ់ដុំដុំនឹងកាត់ឡើងផងដែរហ្នឹងគឺជាផលបងរបស់គាត់សម្ដាក់របស់គាត់ដែរចាចាហើយផលវាធម្មជាតិមកតាមានខ្លាញ់មែនទេចាចាអ្នកខ្លះទៀតស្គមតែមានខ្លាញ់ហ្នឹងចាខ្លាញ់ដុំដុំហ្នឹងចាអញ្ចឹងចំពោះបងប្អូនដែរគាត់យើងចែកមើលខ្លួនឯងបន្ថែមទៀតបើសិនជាសម្រាប់របស់យើងដូចថាយើងធាត់មិនយើងអត់មានបញ្ហាទេប៉ុន្តែអ្នកដែលស្គមឬក៏អ្នកធាត់មានខ្លាញ់សេលូឡាយគឺអាចធ្វើការថែទាំនៅក្នុងជំនួយធារាដោយជ្រើសជាសេវាកម្មដែលមានឈ្មោះថាយងកាក់ចាឲ្យចំពោះសេវាកម្មយងកាក់នឹងពេលដែលយើងធ្វើឲ្យគឺរយៈពេលមួយសប្តាហ៍គឺអាចឃើញផលបានច្រើនមែនទែនចាចាប៉ុន្តែទោះបីយ៉ាងណាក៏ដោយបងប្អូនណាដែលគាត់ធាត់ប៉ុន្តែក៏អត់មានខ្លាញ់សេលូឡាយក៏គាត់នៅតែចង់ស្គមដដែលចាតែមកសម្រក់ទៅចាអរគុណច្រើនអញ្ចឹងបងប្អូនប្រហែលជាគាត់ចង់ឆ្ងល់ហើយថាខ្លាញ់សេលូឡាយនឹងគឺជាខ្លាញ់ដុំដុំរបៀបមិនតែប៉ិតពេលដែលបងប្អូនច្បាច់សាច់បងប្អូនមើលទៅឃើញមានសាច់ដុំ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 នឹងកុំច្រឡំថាជាអីនេះបងប្អូនហ្នឹងឯងគេហៅថាខ្លាញ់សេលូឡាយចាគឺចេញលក្ខណៈវាដូចជាសបកសបកមើលទៅដូចបាយខ្ញុំចាខ្លាំងហ្មងដល់ខ្លាំងខ្លាំងហើយចាវាងមើលទៅវាអត់ស្មើវាផត់ប៉ោងផត់ប៉ោងចាចាមើលទៅវាកពីកពកកពីកពកខ្ញុំផ្សេងនៅលើផ្លូវបងបងចាតែគាត់មានបញ្ហាចង់មកធ្វើសេវាកម្មពីចិនផ្លូវគាត់ឲ្យគាត់ចង់ស្លៀកខោខ្លីជើងគាត់អត់សូវធប់ទេប៉ុន្តែមើលជើងផ្លូវគាត់គឺអត់ម៉ត់ទេគឺដុំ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 តែម្ដងចាអរគុណចាអញ្ចឹងជាមួយនឹងការបកស្រាយចម្ងល់របស់បងប្អូនដែលតេតូនទៅនឹងប្រភេទខ្លាញ់ដុំដុំសេរឡាយបានបញ្ចប់ទៅហើយបើសិនបងប្អូនមានគឺបងប្អូនអាចអញ្ជើញមកធ្វើចាសេវាកម្មផ្សេងផ្សេងដែលមជ្ឈមណ្ឌលថែរក្សាសម្ផស្សធារាបានជម្រាបជូនដល់បងប្អូនទាំងគ្នាចាលោកស្រីមុននឹងបញ្ចប់កិច្ចសម្ភាសទៅតើមានពាក្យពេចន៍យ៉ាងណាដែរសូមជើងដែរ저희 티아라에 오시는 분들 중에 이제 셀룰라이트 때문에 오시는 분들 많이 계십니다. 이제 가장 많이 셀룰라이트 가 생기는 이 부분, 이 라인 쪽에 셀룰라이트 가 생겨서 오시는 분들이 많이 계시는데 그렇기 때문에 뭐 수영복을 입거나 반바지 입을 때 신경 쓰이기 때문에 먼저 이제 단단한 셀룰라이트를 좀 부드럽게 아바스로 관리를 하신 다음에 그다음 윤곽 케어라든지 아니면 밑골 케어로 들어가시면 그 부분이 굉장히 일회 케어만으로도 많은 효과를 기대할 수가 있으니까 여러분들 걱정하지 마시고 비키니도 입으실 수 있고요. 반바지도 입을 수 있으니까 저희 티아라에 오셔서
관리 받으시기 바랍니다. 닥터 티아라 요즘에 많은 도매분들이 늘어나셨는데요. 닥터 티아라 팔면서 굉장히 많은 자부심을 느끼신다고 하니까 닥터 티아라 도매분들 원하신다면 저희 티아라로 연락 주시기 바랍니다. ក៏ថាចំពោះបងប្អូនដែលគាត់មានបញ្ហាខ្លាញ់សេរ៉ូដាជាពិសេសនៅត្រង់ផ្លូវផ្នែកខាងក្រៅតែម្ដងចាគឺច្រើនមែនទែនធ្វើឲ្យគាត់ហាចង់ស្លៀកខោខ្លីគាត់កើឬក៏ស្លៀកអឺក្អៅហែលទឹកឬក៏ប៊ីកានីអីផ្សេងផ្សេងក៏ពិបាកផងដែរអញ្ចឹងគឺចំពោះបងប្អូនដែលគាត់មានបញ្ហាទាំងអស់ហ្នឹងគឺនៅក្នុងជំនួយធារាគឺមានច្រើនសេវាកម្មដូចជាសេវាកម្មបបាឬក៏សេវាពេលដែលគាត់ធ្វើហើយទៅគឺអាចជួយរំលាយអាខ្
có ai chui ban chân phong đại về để cột phơm đón có ai tụt ban phơi chân trong bộ bóng bồn này cột miền bảy hà cùng vợ từng ở nâng cứ cầm phơi chơi mà tới ai đặt sai cùng vợ bóng bồn ban hay cứ phơi phơi bạc cột miền phía sáu sáu về để cột về cái áo ấy cứ ai miền tận chặt trên miền phong đại cha cha hay một vinh tiết ở trong bộ bóng bồn này cột ở trong ở đây ta miền chặt chân nạp rong lưu phật phật độc tật thi ra cứ phật phật độc tật thi ra cứ đầm rỡ sầm lấp bay khăm ai dương to tạm đón hay là nâng cứ lục sai cột rất chịu đầm nàng thông đầm bay chạy chạy và to đầm bay ở bang phố trên chiếc máy dưới nước bang Pralapal từng học này hay sắp đặt hiện tầm lại xong rồi chứ mà xin chị bang phố này còn miền trường ngõ tiện tông nâng ca lụi chạy chạy cần ảnh ở tiện tông màu bật thêm bàn phòng đài chả ở con cha sắm ra ca chuẩn bị chưa được nông thầy đi bằng đá sắm ra bang phố ở này trong ban được hiệp sáu sáu cùng lịch chủ mới đầm chạm đôi thay được xa sắm phố thế ra tì tam tia lệ mà bang phải lời lệ mà bang phẩm bộ rồi hà sắp đi sân cát phun bình thay khăn sen sau có đi tận đi phun bình rồi gặp bang phố tiện tông một ca lệ chủ sắp xong đọc con buồn phải buôn bằng pi rồi chết ซอนดับปีประบายสายใบใบหาสปรัมหรือก็เฟซบุ๊กเพจมีชมุทาโคเรียนเทราบิวตี้นังเพจทีปีก็มีชมุทาเทราบิวตี้เอเซนติกจะให้ก็ออกคนบอมโอนต่างอ้อจะได้กดไลน์แต่คอนโทรลจมูกนำเข็มโดยถ่ายตัดซาสำหรับเทราให้มือวิ่งติดสำหรับบอมโอนแต่ละจุนผลิตภัณฑ์ดรเทราจ้าจังบอมโอนไอสไปดอกติงผลิตภัณฑ์ดรเทราปีดำน้ำใจใจหรือบอกยังเข้มบ้านให้ก็การแต่งงี้สรุปคือบอมโอนไอแต่ติงในขนมซาตุ่มเนิบเดี๋ยวยังเรียนด่าลุ่นในขนมซาตุ่มเนิบอีออน ซาตุ่มเนิบจีบมอมซาตุ่มเนิบจ้าลักกี้ให้หนังเนยกาเดียนผ่องได้จ้าอ๋อคนดอจ้าลูกชายก็โดยจีบอ้นชายจ้าอ๋อคนชายก็ตั้งแต่โชว์รวมในขนมการวิธีก็โดยจีบบางฮันจุนแต่หนังตัดติดในขนมการไทยตอนสกปรกเพียบสำหรับจุนดอกบางโอนเปรมตุลุเตสในกุญแจแต่ตายแต่ความตรอนในขนมการวิธีดอกบางยังยังจุบขณีในขนมไงทำไมปีพุทธกาลวิธีดอกบางยังคือมีนตังปิดไงจ้างเราหดดอกไงศอกสำหรับปีนี้ยังขยมแต่ออกนี้สมกุลสงกรุบเลีย